OK យើងបន្តទៅភាគ2នេះមួយតម្រងទៀតអញ្ចឹងខ្ញុំនៅប្រកាន់គោលការណ៍ដែរគោលការណ៍តែមួយអត់មានលក្ខខណ្ឌច្រើនទេបើសិនជាតួចែកមានមួយខ្ទង់តំណាងចែកខ្ញុំកាត់ក្បាលម្ដងកាត់មួយខ្ទង់អត់ខ្វល់ថាលេខហ្នឹងលេខប៉ុន្មានទេឥឡូវយើងមានដំបូងគឺ1204ចែកឲ្យ2ឃើញតួចែកយើងមានលេខ2តំណាងចែកគឺ1204ចឹងខ្ញុំកាត់តំណាងចែកមួយខ្ទង់បាទនេះមួយខ្ទង់ខ្ញុំកាត់នេះមួយខ្ទង់បន្ទាប់មកយើងហៅយើងហៅមេ2មក2ហៅធ្វើយ៉ាងម៉េចកុំឲ្យលើស1 2ម្ដង2វាលើស1អញ្ចឹងយើងថយមកទៀត2 0ដង0ហ៎2 0ដង0ដកភាសាមួយហេអញ្ចឹងខ្ទង់ទី1យើងបានចែកហើយយើងតម្លាក់ខ្ទង់ទី2មកហើយក្នុងការតម្លាក់យើងតម្លាក់ម្ដងមួយខ្ទង់ម្ដងមួយខ្ទង់អត់អាចតម្លាក់ម្ដងពីរខ្ទង់ទេតម្លាក់ម្ដងបានតែខ្ទង់គាត់ក្រោយពីក្បៀសហ៎តម្លាក់ខ្ទង់ទី2មកវាបាន12 12ចែក2យើងហៅមេ2ឲ្យបានត្រឹម12ណា2 5ដង10 2 6ដង12 2 7ដង14អត់បានទេយើងបានទេអត់ត្រឹម12ហ្នឹងមកតែម្ដងចំម៉ាច់ហ៎1ដក0ហេអញ្ចឹងពីខ្ទង់នេះយើងចែកហើយយើងទៅដល់ខ្ទង់ទី3យើងតម្លាក់ចុះមកហេអញ្ចឹង0ចែក2នេះតម្លាក់ចែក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 ហើយ0នេះគឺ0 0នេះតិចថាដូចគ្នាចាអត់ដូចគ្នាទេ0នេះគឺមានន័យន័យគឺវាអត់តាន់បានចែកអា0នេះគឺ0បានទូទាត់ហើយអញ្ចឹង0ចែក2យើងហៅមួយលេខទៀត2ម្ដង2លើសអត់បានទេ2 0ដង0បានអត់2ណា2 0ដង0ហើយយើងដកមក0ដក0ហៅ0ហេបន្តមកទៀតយើងតម្លាក់បន្តទៀតខ្ទង់ទី3តម្លាក់អស់ហើយនៅខ្ទង់ទី4តម្លាក់ចុងក្រោយមក4 4ចែកឲ្យ2ហេ2 2ដង4ឲ្យ2មក2 2ដង4ដកមក0អញ្ចឹងចម្លើយវា1204ចែកឲ្យ2ស្មើនឹង0 6 602ឬមួយក៏យើងអាចសេថា602នេះក៏បានដែរយើងនៅពេលដែលយើងរៀនដំបូងយើងកុំកាត់យើងកុំធ្វើកាត់យើងធ្វើតាមលំដាប់លំដោយវាដើម្បីឲ្យយល់ពីអត្ថន័យខ្លឹមសាររបស់វាហើយនឹងយល់ពីទម្រង់ logic ហើយផលរបស់វាធ្វើបែបនេះគឺក្មេងៗគាត់ងាយយល់ហើយចាំតែយើងចេះស្ទាត់យើងកាត់អីកាត់ទៅនេះអត្ថន័យរបស់វាពិតគឺបែបនេះ។